សួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយពីការប្រើប្រាស់របស់ clear in terms of បាទ in terms of ហ្នឹងគឺជា clear អញ្ចឹងហើយយើងជាទូទៅយើងប្រើជាមួយនឹងនាមឬក៏ gerund ដែលមានន័យថាពាក់ព័ន្ធទៅនឹងបើយើងនិយាយសាមញ្ញមកយើងអាចបកប្រែថាបើនិយាយអំពីគឺយើងប្រើប្រាស់ in terms of នៅពេលដែលយើងចង់និយាយពី topic ណាមួយជាក់លាក់បាទក្នុងនេះខ្ញុំមានឧទាហរណ៍ in terms of speaking she is the best បើនិយាយពីការនិយាយវិញនាងគឺល្អមែនទែនល្អជាងគេបាទខ្ញុំមានឧទាហរណ៍មួយទៀតIn terms of height, Dara is the tallest in the class. បាទអញ្ចឹងយើងបកថាបើនិយាយពីកម្ពស់វិញ Dara នឹងខ្ពស់ជាងគេនៅក្នុងថ្នាក់ឯងបាទហើយយើងអាចប្រើ in terms of ហ្នឹងនៅពាក្យកណ្ដាលប្រយោគក៏បានដែរដូចឧទាហរណ៍មិញយើងអាចនិយាយថា Dara is the tallest in the class in terms of height បាទអញ្ចឹងអ្វីដែលយើងគួរឲ្យសង្កេតហ្នឹងយើងឃើញឧទាហរណ៍ទី1គឺយើងបូក gerund ឬឧទាហរណ៍ទី2គឺយើងបូក noun តែម្ដងបាទអញ្ចឹងអ្វីដែលយើងគួរឲ្យកត់សម្គាល់មួយទៀតហ្នឹងគឺថាពាក្យ in terms of ហ្នឹងគឺ term ហ្នឹងមាន s រហូតបើយើងអត់សរសេរ s ទេគឺពាក្យហ្នឹងខុសហើយ